ក្នុងសាមសិបប្រាំមួយអ្នកបាទនិងរងរបួសមួយរយហាមួយរយសាមសិបប្រាំអ្នកក្នុងគ្រោះទឹកចំនួននៅទូទាំងប្រទេសប៉ាគីស្ថានអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយជាតិNDMA បានបង្ហាញកាលពីថ្ងៃសៅរ៍ថាមនុស្សយ៉ាងតិចសាមសិបប្រាំមួយអ្នកបានស្លាប់និងមួយរយសាមសិបប្រាំអ្នកផ្សេងទៀតបានរងរបួសក្នុងរយៈពេលម្ភៃបួនម៉ោងចុងក្រោយនេះ នៅក្នុងភ្លៀងខ្យល់មូសុងដ៏ខ្លាំងដែលបង្កឲ្យមានទឹកចំនួនភ្លៀងភ្លៀមនិងឧបទ្វីបហេតុពាក់ព័ន្ធផ្សេងៗទូទាំងប្រទេសប៉ាគីស្ថានក្រុមហន្តរាយអ្នកគ្រប់គ្រងគ្រោះមហន្តរាយដែលហៅកាត់ថា NDMA បាននិយាយថាខេត្តស៊ីនភាគខាងត្បូងគឺជាតំបន់ដែលរងគ្រោះខ្លាំងជាងគេដែលមានមនុស្សស្លាប់ 18 នាក់និងរបួស 128 នាក់បន្ទាប់មកគឺខេត្តខៃបឺភាគថានខ្វា ភាគពីយប់មានអ្នកស្លាប់16នាក់និងខេត្តភូចាប់ភាគខាងកើតមានអ្នកស្លាប់7នាក់នៅក្នុងគ្រោះមហន្តរាយនេះផ្ទះចំនួន1860ខ្នងត្រូវបានបំផ្លាញទាំងស្រុងនិងផ្ទះចំនួន1010ទៀតរងការខូចខាតនៅផ្នែកខ្លះ